So យ៉ាអ្នកគ្នាអូក្រូម៉ាគីអូស៊ីប៊ីស៊ូសួស្តីអ្នកគ្នាស្វាគមន៍សាយថ្មីមកកាន់ channel របស់ខ្ញុំទៀតដែរហើយយើងជួបគ្នាជាមួយនឹង game មើលខ្លួនឯងថ្ងៃនេះផងដែរគឺយើងអត់ដូចរាល់ដងទេគឺយើងមានប្រិយមិត្តរបស់យើង2នាក់ហើយយើងគឺអត់ solo ទៀតទេបើគឺយើងមានគ្នាមានអីបាទហើយថ្ងៃនេះមាន3នាក់បាទអញ្ចឹងទៅគឺ scene 3យកហ្មងខ្ញុំបាត់មុខមករយៈនេះគឺខ្ញុំរវល់ការងារខ្លាំងមែនតើអ្នកគ្នាបាទសេរីខ្លាំងមែនតើដោយសារតែរវល់ការងារអញ្ចឹងទៅគឺអត់សូវបានចេញវីដេអូទេ ហើយតោះយើងត្រឡប់មកហ្គេមរបស់យើងវិញគឺខ្ញុំដើរជាមួយនឹង Role Jungler ផងដែរហើយខ្ញុំគិតថាចង់លេងអ្វីដែលថ្មីណាគ្នាខ្ញុំអត់ចង់លេង Hero ដដែលៗមើលមកមានអារម្មណ៍ថាវាយ៉ាវាមានអីថ្មីហ្នឹងទៅខ្ញុំចង់លេង Hero ណាដែលខ្ញុំអត់ចេះលេងសោះហើយយកទៅលេងក្នុង rank មួយនេះណាគ្នាហើយអត់ដឹងថាលទ្ធផលមិនទេហើយខ្ញុំក៏អត់ដឹងថាត្រូវលេងអីដែរសូមយើងចាំមើលតិចទៀតទាំងអស់គ្នាអញ្ចឹងខ្ញុំក៏បាន point គ្រប់ hero ផងដែរបាទគឺថា ចង់ដឹង hero ណាដែលយើងអត់ដែលលេងសោះណាគ្នាហើយខ្ញុំក្រោយពីចុចមកសន្ទុះមកខ្ញុំក៏បានឃើញ Harith ផងដែរបាទគឺថា match 0ហើយនិង win rate 0ណាគ្នាគឺថាកប់សេរីហើយយើងអញ្ចឹងតែខ្ញុំក៏បានសូ Harith ផងដែរណាគ្នាបាទគឺថាខ្ញុំចង់ដឹងថាយក Harith ទៅគឺលេងឈ្នះគេអត់អញ្ចឹងទៅអាចមើលបានគឺថាខ្ញុំមិនដឹងថាខ្ញុំលេងបានល្អប៉ុណ្ណាទេព្រោះអី hero អត់ដែលលេងសោះណាគ្នាអត់បានសំបីទៅមួយម៉ាច់យកហ្មងបាទគឺថា0យកមក0ម៉ាច់យកហ្មងហើយខ្ញុំក៏បានយកជាមួយនឹង Harith ផងដែរហើយយ៉ា skin free ឲ្យច្រើន so យើងអ្នកគ្នាយើងចូលទៅកាន់ game ទាំងអស់គ្នា Welcome to Mobile Legends! នឹងបន្ទាប់ពីមកដល់ក្នុង game ហើយគឺខ្ញុំដើរ role របស់ខ្ញុំតាមធម្មតាទេគឺខ្ញុំមកស៊ីជាមួយនឹង Blue ហើយខ្ញុំក៏បានការ support ពីតែងមកខ្ញុំផងដែរមកគឺថាគាត់ carry ខ្ញុំខ្លាំងមែនតើបាទហើយអឺបន្ទាប់ពីស៊ី Blue ហើយគឺខ្ញុំស៊ីសត្វទឹកស៊ីអីធម្មតាអញ្ចឹងណាគ្នាហើយទាំងនេះគឺគ្នាខ្ញុំ first blood បាត់ហើយអ្នកគ្នាអែមស្រែមដែរហ្នឹងណាហើយខ្ញុំមិនដឹងថា game ហ្នឹងគឺខ្ញុំលេងអនប៉ុណ្ណារជាមួយនឹង kill បានច្រើនប៉ុណ្ណាអ្នកគ្នាតែខ្ញុំព្យាយាមលេងអស់ពីសមត្ថភាពអ្នកគ្នាខ្ញុំមិនដឹងថា skill ទី1ហ្នឹងគេដាក់ទៅមិន skill ទី2ហ្នឹងគេប្រើមិនតិចនិចរបស់គេមិនគឺខ្ញុំមិនដឹងអ្នកគ្នាខ្ញុំយល់ទៅចេះតែចុចចុចតែយើងចុចដោយមានគេហៅវិចារណញ្ញាណណាយោហើយខ្ញុំក៏ចូលមកស៊ី Red Buff ផងដែរបាទបន្ទាប់ពីយើងស៊ី Red Buff ហើយគឺយើងបាន level ជិត4ហើយហើយខ្ញុំគិតថាវគ្គនេះគឺខ្ញុំមិនដឹង build item អីទេអ្នកគ្នាខ្ញុំនិយាយរួមទៅគេដាក់អី build នឹងយកមកព្រោះអីយើងអត់ទាន់ដឹងថា hero ហ្នឹងវាមិនមិនទេណាគ្នាទៅបាក់ build ឡើងតែតែអ្វីដែលខ្ញុំដឹងគឺ skill ទី2ដាក់ទៅវាឡើងឈាមសអ្នកគ្នាឥឡូវយើងឃើញជាមួយនឹង experience lane របស់យើងគឺ2នាក់អ្នកគ្នាយើងចូលទៅសិនមកបើកជាមួយនឹង RT មួយសិននេះបឹបចូលទៅវាយយកវាយយកដាច់មកខៀបាត់ហើយដាក់ skill ទី2ទៀតមួយមួយមួយដាក់ skill ទី2ដាច់មួយទៀតយកមកអ្នកគ្នាអែមស្រែមខ្លាំងមែនតើបាទចប់បុក kill យកតែម្ដងណាគ្នាចឹងបន្ទាប់ពីស៊ី kill ហើយខ្ញុំក៏បានរត់ចូលមកស៊ីដើកផងដែរណាគ្នាមកគេថា OK យើងលេង jungle យើងមានអីបាទក្រៅពី farm ស៊ី kill farm ស៊ី kill បាទមានញ៉េះញ៉ៃទេបាទហើយទីនេះខ្ញុំក៏បានស៊ីជាមួយនឹងសត្វនេះផងដែរបាទខ្ញុំគិតថាចង់ទៅ experience lane mid lane អ្នកគ្នាច្រឡំ experience មកគេថា mid lane គឺគ្នាគេមិនជុំគ្នាល្អខ្លាំងតែមកដល់4នាក់តែអត់អីទេបាទគេថាគេបែកវងគ្នាអស់ហើយចឹងទៅគឺយើង farm តាមធម្មតាទៅបាទអត់មានបញ្ហាអីទេបន្ទាប់ពីមកស្ទូមក Johnson របស់ខ្ញុំក៏មកខ្ញុំក៏បានឡើងឡានមួយគាត់ផងដែរបាទគេថាមើលទឹកដៃគាត់បានគេថាបើកឡានអែមខ្លាំងមែនតើមកថាចាក់តាមប្រឡោះបាទចាក់ចុះចាក់ឡើងមានអីជាងប៉ាំងតែនេះផងដែរបន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍មកគឺគ្នាគេអត់មានចោះជួយយើងទេគាត់ថាចូលវាយថែមទៅអត់មានអីទេបើក RT វិញមួយវាយយកវាយយកដាច់មួយបាត់ហើយអ្នកគ្នាមកគេថា abstract ខ្លាំងមែនតើហើយតនេះគឺខ្ញុំស៊ី free book យកមកអ្នកគ្នាចាំមើលបាទគេថាវាយយកវាយយកអឺ តើអីមិញមកបញ្ចុច skill ខុសងាប់អញ្ចឹងបន្ទាប់ពី spawn មកវិញគឺយើងឡើងឡើងមក Johnson ទៀតហើយអ្នកគ្នាមកថា Johnson វិញគឺទឹកដៃរបស់គាត់គឺសាហាវខ្លាំងមែនតើរឿងបើកឡានហ្នឹងបាទអ្នកគ្នាអាចមើលបានទាំងនេះគេថាបើកចាក់បើកថាអូអែមខ្លាំងមែនតើចាក់គ្រប់ប្រឡោះជន់ជាមួយនឹង speed មួយថែមផងដែរហើយនេះគឺអាចមើលបានមកថាចាក់មួយចាក់ពីរចាក់មួយចាក់ពីរអញថាមែនមែនតែមិនជាថ្មីទេបាទបន្ទាប់ពីបុកជាងហើយយើងដឹងហើយទឹកដៃចនសានរបស់យើងគឺមិនធម្មតាបាទហើយទីនេះខ្ញុំស៊ី blue ហើយហើយខ្ញុំក៏បាន item មកគ្រាប់ផងដែរអ្នកគ្នាអាចមើលបានបាទហើយខ្ញុំអត់ដឹងតលេង item អីខ្លះទេបាទអត់ដែលលេង Harith ទេណាគ្នាគេដាក់ item អី build ហ្នឹងហើយនេះគេចូលកោ blue គេមួយសិនបាទឈប់ឈប់អ្នកគ្នាចាំគ្នាយើងបោះមេសិនបាទ RT អីមានហើយមែមែម៉ាញ៉ែញ៉ៃតម្លាក់ RT មួយសិនអ្នកគ្នាបុចវាយយកវាយយក OK OK ទាំងនេះដាច់មួយបាត់ហើយអ្នកគ្នាអែមស្រែមខ្លាំងមែនបាទអាយ៉ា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 ចង់តាណាចង់តាណាចង់តាដាក់ flick មួយផុតអត់អីទេគ្មានបញ្ហាបាទគាត់ថាចូលទៅព្រុសមក skill ងាប់យកមកអ្នកគ្នាឈឺខ្លាំងមែនតើបាទជាមួយនឹង Harith បាទអូថាអែមស្រែមបាទខ្ញុំស្រឡាញ់ មិនមែនស្រឡាញ់ skill ទី1បាទគឺខ្ញុំស្រឡាញ់ skill ទី2របស់គាត់ខ្លាំងមែនតើបាទដាក់ទៅគឺវាធ្វើឲ្យយើង attack ទៅមួយដៃហ្នឹងគឺឈឺអ្នកគ្នាហើយជាមួយនឹងឈាមសផងដែរអ្នកគ្នាអូអែមស្រែមណាហើយតនេះខ្ញុំក៏បានចូលមកស៊ី turtle ផងដែរបាទបន្ទាប់ពីស៊ី turtle មកខ្ញុំក៏បានឃើញ map របស់ enemy បាទយ៉ា map ជាមួយនឹង Apai យ៉ាជាមួយនឹង Floryn របស់គេផងដែរចូលទៅវាយយកវាយយកបើក RT មួយដាច់យកមកហេអែមស្រែមខ្លាំងមែនតើមកទាំងនេះគឺឈឺខ្លាំងមែនតើបាទ item ទៅបានមួយគ្រាប់ទេតែវាយមិនបាច់ទេបាទដូច late game អញ្ចឹងបាទគឺអាចមើល damage បានបាទគេថា damage ប៉ុណ្ណឹងវាយសัตว์ខ្ញុំមានអារម្មណ៍វាយសัตว์អត់ឈឺតែវាយមនុស្សមិនឈឺខ្លាំងមែនតើបាទជាមួយ support គេមក skill មក skill ចុកយកហ្មងហើយទាំងនេះខ្ញុំក៏បានស៊ីសัตว์មួយផងដែរបាទដើរទៅរក MM មួយសិនហើយគិតតែគាត់អញដាច់របស់ខ្ញុំអ្នកគ្នាខ្ញុំជិតបានអាទីឲ្យចូលយកមកនេះបើកមួយយ៉ាត់ដាក់អាទីមួយសិនអឺរត់ផុតយកហ្មងបាទអត់អីទេបាទឲ្យរស់មួយចុះគេថាយើង stir damage តិចអាយ៉ាអាយ៉ាអាយ៉ាឆយអាយ៉ាចូលស៊ីឡើយចូលស៊ីឡើយចូលស៊ីឡើយអត់អីបាទយើងមួយមួយសិនជាមួយនឹងអាផាដេញយើងហើយយើងអត់ទាន់ហ៊ានលោតមួយអាផាណាគ្នាយើងនៅអឺឈាមរៀងតិចអឺឈាមតិចហើយនឹង stir damage គ្នាបាទគាត់ថាបាន3 4 item ទៀតបានហ៊ានចូលវាយ OK បាទគឺថាហ្គេមនេះយើងដឹងបាន late អត់ទេបាទព្រោះអីអ្នកគ្នាអាចមើលបានគ្នាគេគឺថាបិទយកមកគេរកតា kill ធ្វើឆ្នាំបានហ្នឹងរកម្នាក់មក kill ឲ្យឃើញមកហ្នឹងហើយបើគេថាទាំងនេះគឺចូលវាយយកវាយយកបាទអែមស្រែមដាច់មួយទៀតឡើយយ៉ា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 បាទគេថាបាន kill គ្នាយើងបាត់ហើយតែមិនអីទេបាទដេញវាយគេសិនអាយ៉ាទាំងនេះមួយដាក់ skill ខុសទៀតអែមស្រែមខ្លាំងយ៉ាយ៉ាឈឺឈឺអេអត់អីណាគ្នាអាចនឹងរស់មកទៅទាំងនេះអាយ៉ាអាយ៉ាមួយមួយ OK ខ្ញុំគឺរស់បាត់ហើយណាគ្នាគឺថាលេង Harith គឺយើងពិបាកងាប់ខ្លាំងមែនតើបាទហើយមើលចំសាន់របស់យើងគឺទៅទៀតហើយបាទអត់ដឹងតាណាតណីប៉ាំងទៀតបាទបាទដឹងបាន kill អត់ទេខ្ញុំមើលសិន OK មួយមួយមួយបាទស៊ីបានមក kill ដែរអែមស្រែមដែរហ្នឹងណាក្រោយពីការស៊ី red ស៊ី blue ខ្ញុំក៏បានមកស៊ី turtle មួយទៀតផងដែរបាទគឺថាវគ្គនេះគឺយើងដាច់ kill គេយកមកណាគេបាទអាចមើលបានដាច់ទាំង kill ដាច់ទាំងលុយយកមកហើយទាំងនេះគឺថាបើក team fight គឺសាហាវខ្លាំងមែនតើបាទគឺឈឺយកមកចាំតដាក់ម្ដាយដាច់ម្ដាយដាច់មកអែមស្រែមដែរហ្នឹងអាយ៉ាអាយ៉ាអាយ៉ាទាំងនេះមួយមួយសិនមួយមួយសិនបាទគេថាអាយ៉ាយ៉ាយ៉ាអាចនឹងចូលស៊ីក្នុង turret ឬមួយគេយ៉ាងណាដូចតែបាននិយាយទាំងនេះផងដែរ OK មួយមួយយ៉ាចូលតេស្តឈាមមួយសិនបាទហើយអ្នកគ្នាអាចមើលទៅលើនីតិបានបាទគឺតាមនីតិទី8ទេបាទតែហ្គេមមើលទៅខ្ញុំមានអារម្មណ៍ហ្គេមឈិតបញ្ចប់ហើយហ្នឹងគឺថាយ៉ាយ៉ាចនសាន់របស់យើងគឺឃើញម៉ែរបស់គេ solo បានទេបាទបើកឡានទៅយកមកប៉ាំងនោះមើលនោះអ្នកគ្នាមើល Golan មកដាច់មួយទៀតអែមស្រែមបាទ combo គ្នាយកហ្មងហើយទីនេះខ្ញុំដឹងថាបាន Sky Piercer លេងអត់ទេបាទគឺថាហ្គេមរបស់យើងគឺឈិតបញ្ចប់បាត់ហើយអ្នកគ្នាអាចមើលបានគឺថា8នាទីបាទគាត់រកតែ5 kill អត់ឃើញហ្នឹងហើយវគ្គនេះគឺខ្ញុំមានអារម្មណ៍ថាក្រំបានដែរព្រោះអីយើងខាងយើងងាប់តិចហើយខាងខាងគេក៏ងាប់តិចដែរគ្នាគឺអាចមើលបានគឺងាប់អត់ដល់20ទេបាទអញ្ចឹងទៅគឺហ្គេមអាចស៊ីសងគ្នាបានអីទេបាទហើយមើលទៅលើលុយគឺអត់អត់លើសគ្នាច្រើនទេសម្រាប់លុយវិញតាគ្នាគាត់អត់បាន kill មែនតែគាត់បាន farm អញ្ចឹងណាគ្នាហើយទាំងនេះយ៉ាខ្ញុំបាន Sky Piercer មួយទៀតហើយបាទកប់សេរីបាត់ហើយ OK បៀលជាមួយ Holy Crystal មួយហើយខ្ញុំក៏បានទៅផ្ទះវិញផងដែរបាទគឺថាចនសារបស់យើងឡើង RT ហើយអញ្ចឹងទៅឡើងឡានមួយយកមកណាទៅទៀតហើយបាទខ្ញុំមិនដឹងថាអញ្ចាំងទៅណាទេបាទ OK យើងបើកមកលេងលេងទៅខ្ញុំមិនដែលថាបានបុកមនុស្សមិនទេបាទជិះមួយចនសាន់នេះបាទបុកតែអញ្ចាំងអត់ដឹងមិនដែរបាទគាត់ប្រហែលជាសូនម៉ាច់ win rate 0ដូចខ្ញុំដែរមិនដឹងបាទហើយទីនេះគឺចាក់ខ្លាំងមែនតើបាទចាក់ចុះចាក់ឡើងខ្ញុំសង្ស័យសង្ស័យបុកមួយបាត់ហើយណាបើក RT មួយវាយយកវាយយកដាច់យកមកអែមស្រែងខ្លាំងមែនតើឈឺខ្លាំងមែនតើបាទហើយទីនេះគឺថាចាប់ផ្ដើមបុកផ្ទះយកមកណាគ្នាបាទគឺថានាទីទី9នាទីទី10ដាក់សិនហើយណាគ្នាប្រើប្រើប្រើបាទហើយនេះគឺចនសាន់យើងទៅទៀតហើយបាទដាក់ទាំងហ្នឹងយកមកហើយ Floryn គេមកហើយមានអីបើក RT មួយប៉ាំងអះ RT sorry ណាគ្នាបាទគឺថាហ្គេមយើងឈ្នះបាត់ហើយណាគ្នាបាទហើយចឹងហ្គេមមួយនេះគឺបញ្ចប់នៅតែ10នាទីទេអ្នកគ្នាបាទគឺថាដូចថាហ្កាខ្ញុំនៅ Legend ដូចជារៀងតាំងវាយទេណាគ្នាដល់ពេលឡើង Mythic មកដូចមានមានអារម្មណ៍ថាវាស្រួលវាយណាគ្នាអត់ទេនិយាយមកណាការនៅ Legend ការនៅអីចឹងទៅវាយមកសិន20នាទី20នាទីជាង5 10នាទីយ៉ាងតិចហើយដល់ពេលមានអីឡើង Mythic មកអ្នកគ្នាអើយទឹកដៃឡើងកប់កប់យកមកគឺថា20 kill ឈ្នះយកហ្មងបាទគឺអែមស្រែមដែរណាចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេពីខ្ញុំបាទដករ៉ូម៉ៃគី CB ស៊ូជម្រាបលាអ្នកគ្នាជួបគ្នាក្នុងវីដេអូក្រោយទាំងអស់គ្នាហើយពីណាគេអត់ទាន់ចុច Subscribe បាទមើលមកដល់ត្រឹមនេះហើយកុំឲ្យខាតពេលណាអ្នកគ្នាចុចមួយចោលដែរបាទជួយលើកកម្លាំងចិត្តខ្ញុំផងបាទលើកទឹកចិត្តខ្ញុំអីចឹងណា ហើយហ្គេមរបស់យើងគឺមានតែប៉ុណ្ណឹងទេ bye bye អ្នកគ្នាជួបគ្នាក្នុងវីដេអូក្រោយទាំងអស់គ្នា bye bye subscribe ផង។